វគ្គនេះគឺវាចំត្រូវចំជាមួយនឹងខ្ញុំផ្ទាល់តែម្ដងនេះសារខ្ញុំទើបចាប់ដើមអាជីវកម្មថ្មីថ្មោងហើយខ្ញុំត្រូវការព័ត៌មានចំណេះដឹងជាច្រើនតាក់ទងក្នុងការធ្វើអាជីវកម្មពីមុនមកនេះខ្ញុំអត់ដែលដឹងថាកលឹះហ្នឹងគឺវាអញ្ចឹងឯងតែដល់ពេលដែលខ្ញុំរៀនទៅគឺល្អមែនតែនហ្មងអ្វីដែលនាងខ្ញុំបានធ្វើដែលវាហៅថាក្នុងខ្លួនយើងហ្នឹងដឹងខ្លួនឯងមិនតែធ្វើអត់ត្រូវទេដើរទៅក៏អត់ត្រូវដែរតែនៅពេលដែលយើងធ្វើអាជីវកម្មមានក្បួនមានខ្នាតត្រឹមត្រូវធ្វើឲ្យអាជីវកម្មរបស់យើងរីកចម្រើនយ៉ាងលឿនជុំក្នុងរយៈនេះគឺសង្កថាប្រមូលមកអស់ហើយគ្រូល្បីគឺមានតាំងពីផ្នែកហិរញ្ញវត្ថុផ្នែកទុនធានមនុស្សផ្នែកឆាក់ក្រិនហើយនឹងមួយទៀតគឺតាក់ទងជាមួយការធ្វើទីផ្សារ marketing ពេលខ្លះខ្ញុំគិតថាខ្លួនឯងខ្ញុំគឺជាឆាក់ក្រិនឯងក៏ប៉ុន្តែខ្ញុំអត់ទាន់យល់អ្វីខ្លួនឯងនៅស៊ីចម្រៅបន្ទាប់ពីខ្ញុំទទួលបានការបណ្ដុះបណ្ដាលអ្វីទៅដែលជាឆាក់ក្រិនអ្វីទៅជាទស្សនៈវិស័យឆាក់ក្រិនថាឆាក់ក្រិនមានលក្ខណៈខុសពីមនុស្សធម្មតាត្រង់ណាគ្រូដែលគាត់បរៀនគឺសិទ្ធិអ្នកដែលគាត់បានធ្វើផ្ទាល់គាត់បានយកទៅធ្វើហើយជោគជ័យទៀតអញ្ចឹងអ្វីដែលខ្ញុំរៀនពីគ្រូហ្នឹងគឺជាអ្វីដែល practical យកមកគឺអនុវត្តបានផ្ទាល់ជាមួយអាជីវកម្មហ្មងពេលដែលខ្ញុំបានមកចូលរៀននៅវគ្គនេះគឺនេះខ្ញុំយល់ច្រើនដឹងច្រើនហើយខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនចូលរួមក្នុងវគ្គនេះដោយសារខ្ញុំផ្ទាល់ខ្ញុំបានចូលរៀនហើយហើយខ្ញុំហ៊ានធានាអះអាងថាវាពិតជាល្អហើយវាពិតជាមានសារៈប្រយោជន៍សំខាន់មែនទែនសម្រាប់អ្នកដែលធ្វើអាជីវកម្មអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនអស់គ្នាដែលមានបញ្ហាហើយនឹងចង់រកដំណោះស្រាយអាជីវកម្មដែលចង់រកកន្លែងដែលរៀនពីអាជីវកម្មអញ្ចឹងសូមមកចូល Home Education នេះចុះបាទជំរាបសួរ